ដីចំការទំហំ5ហិកតាតម្លៃលក់4500ដុល្លារក្នុង1ហិកតាលក្ខណៈដីខ្ពង់រាបមានទួលនៅខាងក្រោយដីចំពោះឯកសារវិញបង្កាន់ដៃទទួលប្លង់រឹងក្បាល100ម៉ែត្រកន្ទុយក៏100ម៉ែត្រប្រវែង500ម៉ែត្រសរុបទាំងអស់5ហិកតាទីតាំងស្ថិតនៅខេត្តប៉ៃលិនចំពោះតម្លៃសូមបញ្ជាក់ថា4500ដុល្លារហ្នឹងចរចាបានថែមទៀតណាបងប្អូនលំអៃដីល្អគួរសមណាបងប្អូនចំណែកឯទេសភាពវិញគឺស្អាតខ្លាំងណាស់សើតតែភ្នំតែម្ដងបងប្អូនដែលធ្លាប់មកលេងខេត្តប៉ៃលិនរបស់យើងនេះគឺដឹងហើយថានៅទឹកដីមួយនេះសម្បូរទៅដោយភ្នំខ្លាំងណាស់ប្រសិនជាបងប្អូនទិញហើយមិនចង់ធ្វើចំការខ្លួនឯងទេអាចដាក់ជួលក៏បានដែរដោយសារតែតម្លៃហ្នឹងគឺវាថ្លៃគួរសមហើយនេះគឺជាទិដ្ឋភាពនៅខាងមុខដីក្បាលដីជាប់នឹងផ្លូវទៅទឹង10ម៉ែត្រ ប្រសិនបើបងប្អូនចង់កាយស្រះក៏បានដែរដោយសារតែទឹកវាហូរសំយងធ្លាក់មកហ្នឹងវាជ្រាបពីទីទួលបុកមកចំចំហៀងដីដូច្នេះហើយបានជាយើងកាយស្រះទៅវាអត់រីងណាបងប្អូនចំពោះស្ថានភាពដីវិញគឺលក្ខណៈរមៀលក្រូចមានទួលនៅខាងក្រោយដីអាស្រ័យទៅលើភាពជាក់ស្ដែងនៅពេលដែលបងប្អូនបានមកមើលផ្ទាល់ក្នុងការពិពណ៌នានេះគឺមិនសូវក្បោះក្បាយប្រហែលទេ ហើយចំពោះស្ថានភាពផ្លូវវិញមិនសូវពិបាកប្រហែលឡើយយើងចុះពីផ្លូវលំមួយហ្នឹងទៅ មានចម្ងាយប្រហែល400ម៉ែត្រទេណាបងប្អូន បាទសូមអរគុណច្រើន។